្ទាប់ពីបងធ្វើការដោតដោយបោះឆាងចំហុយទៅនឹងព្រីភ្លើងហើយគឺវាប្រហែលបែបនេះចុះខ្ញុំសូមបញ្ជាក់បងតិចម៉ាស៊ីនចំហុយនេះរបៀបដំណើរការរបស់វាដំបូងឡើយគឺវានឹងធ្វើការចំហុយរយៈពេល6នាទីបន្ទាប់ពីចំហុយ6នាទីហើយគឺនឹងធ្វើការសម្ងួតអូតូ45នាទីអញ្ចឹងនិយាយឲ្យខ្លីមកក្នុងមួយ process ចាប់តាំងពីចំហុយរហូតដល់សម្ងួតហើយនឹងអូតូបិទនឹងគឺប្រហែលជា1ម៉ោងអញ្ចឹងនៅកន្លែងនេះវិញគឺកន្លែង remote control របស់វាគឺបងមានជម្រើសក្នុងការជ្រើសរើសច្រើនអញ្ចឹងខ្ញុំបង្ហាញរបៀបទី1គឺរបៀបដែលបងធ្វើការចំហុយសម្ងួតឲ្យអូតូបិទដោយខ្លួនឯងគឺបងចុចកន្លែង mode មួយនេះអញ្ចឹងពេលដែលបងចុចកន្លែង mode មួយហ្នឹងហើយបងមើលនៅកន្លែងនេះវាមានពាក្យវាដាក់ពាក្យថា sterilize និង dry sterilize មានន័យថាចំហុយហើយ dry មានន័យថាសម្ងួតអញ្ចឹងបើសិនជាភ្លើងពណ៌ក្រហមនៅកន្លែងពីរហ្នឹងភ្លឺដូចគ្នាមានន័យថាពេលដែលបងចុចពាក្យថា start ទៅគឺវានឹងធ្វើការចំហុយ6នាទីសម្ងួត45នាទីបន្ទាប់មកវានឹងបិទអូតូអញ្ចឹងឧទាហរណ៍ខ្ញុំចុច start អញ្ចឹងវានឹងចាប់ផ្ដើមដើរអូតូមកតិច6នាទីចាប់ពី6នាទីនិង45នាទីតាមហ្នឹងទៅឬក៏ជម្រើសមួយទៀតខ្ញុំចុច stop សិនជម្រើសមួយទៀតបងគិតថាបងចង់តែចំហុយអត់សម្ងួតទេបងបញ្ញាប់ប្រើអញ្ចឹងបងចង់តែចំហុយ6នាទីបងចុចពាក mode នេះចុចពាក mode ហ្នឹងឲ្យអាពណ៌ក្រហមហ្នឹងវាឡើងក្រហមតែនៅកន្លែងពាក្យថា sterilize អញ្ចឹងពេលដែលបងចុចពាក start ទៅវានឹងធ្វើការចំហុយតែ6នាទីហើយវានឹងបិទ auto ឬមួយក៏បងអត់ចង់ធ្វើការចំហុយទេបងចង់តែសម្ងួតបងចុចពាក mode ហ្នឹងដូចគ្នាឲ្យភ្លើងពណ៌ក្រហមហ្នឹងលោតមកកន្លែងសម្ងួតហើយសម្ងួតមានពីរប្រភេទបងចង់សម្ងួត45នាទីក៏បានសម្ងួត10នាទីក៏បានទៅតាមតម្រូវការរបស់បងអញ្ចឹងបើបងអានេះសម្ងួត45នាទីបើបងចង់សម្ងួត10នាទីបងចុចពាក mode មួយទៀតមកវានឹងលោតតែ10ហើយបងចុច start ទៅវានឹងសម្ងួតតែ10នាទីអញ្ចឹងត្រឡប់មកវិញកន្លែង mode នេះគឺបងធ្វើការ customize ខ្លួនឯងទៅតាមអ្វីដែលបងចង់បានតែបើថាបងចង់ឲ្យវាសម្ងួតចំហុយសម្ងួតហើយនឹងបិទ auto គឺបងចុចពាក mode ឲ្យកន្លែងនេះភ្លឺទាំងពីរចុចពាក start ទៅគឺចប់ហ្មងអញ្ចឹងអានឹងវាងាយស្រួលខ្លីៗអរគុណ